ប្រឹងធ្វើខ្លួនទៀតមានអ្នកណាគេស្រឡាញ់នោះអឺបងស្រឡាញ់បងមកហ៎អំសង្ស័យញ៉ាំឯងស្អាតហ៎លុយឯងមកចេញមកចង់ញ៉ាំអីឯងម៉ាយ៉ាម៉ាយ៉ាមិត្តភ័ក្តិនៅតែប៉ះគូតសំសាគេឲ្យគេវាយគ្រឹមមុខគ្រឹមមាត់យ៉ាប់មើលហើយនេះអញតឲ្យទេអាផ្លយតឲ្យទៀតតដៃមួយសាច់ដុំនោះបានឈ្នះអញអីនោះសិសាគេមុនអូម្នាក់នឹងមែនអញសងសឹកថ្ងៃមុនត្រូវម្ដាយផងសង្សារគេហើយចង់ត្រូវម៉ានដៃទៀតឥឡូវអញអត់ឲ្យត្រូវទៀតទេអញមានវិធីថ្មីយូយច្បាស់នៅច្បាស់ឯងដូចអញហើយចិត្តដល់ជិបនឹងឯងប្រអងយូរយូរតែគូជិបនឹងហើយគេបន្តឲ្យលឿនណាស់ឯងតាមតនណាហើយមើលមានសាច់ដុំឡាននៅចិត្តនឹងអូខេតោះសម្រេចចឹងហើយទៅហើយមកមើលមុខណាគេនេះអាយយូអុយអុយអុយតាមងតោងដូចជានឹងផងដូចជានឹងផងឯជីមច្មោះឯជីមអញជីមដែរណែយីប៉ែនេះគេមើលតែឆ្វេងស្ដាំអត់មើលខាងលើស្មានតែអត់មានមនុស្សដូចជានឹងផងដូចជានឹងផងអើលើកតែចាយពី
លោកពុកនេះហ่าជាសង្សាររបស់កូននៅកូនតែដល់ប្រលពុកប្រឡងមកហ៎ហើយឯងឈ្មោះអីដែរខ្ញុំឈ្មោះ David លោកពូហើយជាសង្សាររបស់កូនលោកពូនោះអាហើយម៉ែហៅឯងណាគេម៉ាក់ខ្ញុំជាគ្រូពេទ្យប៉ាខ្ញុំជាអ្នកជំនួយដល់ល្បីនិយាយចំទៅគឺគ្រូសាខ្ញុំគឺជាអ្នកមានសុខស្ដំអញ្ចឹងលពូ20រឿងកូនលពូខ្ញុំនៅមើលថែបានល្អហើយជិះចុះឯងឈ្មោះអីដែរឯកូនណាគេអូមកបីហើយបងអូនគាត់ខ្លាំងហើយគាត់ការចងចាំអត់ទៅបានល្អហើយណាមើលគាត់មានបញ្ហាគ្រប់ខ្លាំងទៀតហ្នឹងអានេះឯងចាប់ដៃគាត់ស្រីហ្នឹងហើយធ្វើម៉េចធ្វើឯងបុកហើយបុកអឺដល់ម៉ាំងហូបបាយអឺដល់ម៉ាំងហូបបាយហើយកូនស្រីឯងមកម្នាក់ឯងហ៎អូចាកូនមកម្នាក់ឯងអញ្ចឹងណាកូនណាចាដូចនឹងផងដូចនឹងផងបាក់មួយចាញ់មកអូនមកស្គាល់នេះហ៎កបាត់អីលើព្រោះព្រោះបងខ្ញុំចង់ដឹងថាសំលេងតុកព្រោះមិនជិះជួនមកកំសាន្តមកជិះគួយមកជិះគួយជិះមកជិះជិះជិះធ្វើអីធ្វើអីបងអមសេកូនបងមិនខាត់ខាងអត់ធ្វើអីដូចនឹងផងដូចនឹងផង